សួស្តីបងប្អូននេះប្រភេទក្នុងខ្យល់ម៉ូតូយ៉ាម៉ាបងប្អូនណាបាទដែលមានកម្លាំងវា3សេតចំណុះវា60លីត្របាទអញ្ចឹងយើងមកមើល spec បាទ spec នៅលើម៉ូទ័រហ្នឹងវាយ៉ាងម៉េចខ្លះណាបាទអញ្ចឹងនៅក្នុង spec នេះវាដាក់ថា single phase មានថាមួយ phase 220ណាអញ្ចឹងវាភ្លើងវាស៊ី2.2 kVA កម្លាំង3សេតបាទអញ្ចឹងភ្លើងចូល220ដល់240វ៉ុល ហើយកម្លាំងវាស៊ី13អាំពែណាបងប្អូនណាបាទ13អាំពែអានេះ contraction វាភ្ជាប់បាទអញ្ចឹងវាល្បឿននេះ200 2850ជុំក្នុង1នាទី50 sec បាទអញ្ចឹងអានេះប្រភេទ motor ស៊េរីឆ្នាំ2024ខែ5ណាបាទអញ្ចឹងបើសិនបងប្អូនបានមានតម្រូវការបាទអាចតាក់ទងបានជាមួយខាងដេប៉ូមេកំណាបាទបងប្អូនណាបាទយើងមានសម្រាប់ប្រើប្រាស់សម្បូរបែបហ្នឹងហើយហើយមួយទៀតហ្នឹងហើយនេះក៏នេះវាដែរអានេះវាចំណុះវាវាដាក់ចំណុះវា60លីត្រហ្នឹងបងណានេះបាទចំណុះវា60លីត្រវាដាក់ spec នៅក្នុងនេះណាបាទ60លីត្រអញ្ចឹងវាមានរឿងវាមានអាការសរសេរវិជ្ជាច្រើនយើងនៅទៀតបងប្អូនអាចមើលក្នុងនេះបានហើយមួយទៀតដល់ពេលបងប្អូនប្រើបាទនេះហើយតើវា maximum ឲ្យវាមកចំពុងតេវាណាបាទអានេះវាវាលឺតែថាយើងអាប់អៀងណាអញ្ចឹងវាពេលបងប្អូនយកទៅប្រើបាទគួរតែកល់ឲ្យត្រង់បាទគួរតែកល់ឲ្យត្រង់ដើម្បីឲ្យវាស្មើនេះណាវាវាមានម៉ាកេវាណាបងប្អូនណាបាទនេះមកពេញនេះ250មីលីលីត្របាទអញ្ចឹងបងប្អូនមានតម្រូវការបាទអាចតាក់ទងបានជាមួយខាងដេប៉ូមេកំណាបាទអរគុណច្រើនយើងនឹងធ្វើការដឹកជូនភ្ញៀវបន្តិចទៀតនេះណាបាទអរគុណច្រើនបងប្អូនអរគុណបងដែលតែងតែគ្រប់គ្រងបាទតាម follow page បងអូនរហូតអរគុណច្រើនជម្រាបលា។